ហេតុអ្វីបានជាកូនកាន់តែធំកាន់តែឃ្លាតឆ្ងាយពីអ្នកទីមួយក្នុងនាមជាឪពុកម្ដាយម្នាក់មិនថាការរឿងអ្វីឡើងនោះទេអ្នកគួរតែផ្ដល់អារម្មណ៍សុវត្ថិភាពដល់កូនជានិច្ចទើបកូនមិនឃ្លាតឆ្ងាយពីអ្នកទីពីរអ្នកគួរតែធ្វើយ៉ាងណាឲ្យកូននឹងថាក្នុងចិត្តរបស់អ្នកគេជាមនុស្សដ៏អស្ចារ្យម្នាក់ទើបគេមានជំនឿចិត្តចំពោះខ្លួនឯងហើយនៅចិត្តខ្លួនអ្នកទីបីអ្នកគួរតែគោរពគេទោះបីជាគេជាកូនរបស់អ្នកមានឋានៈតូចជាងអ្នកក៏ដោយតែមិនគួរបង្ខំគេឲ្យធ្វើរឿងដែលគេមិនចង់ធ្វើឡើយការគោរពនេះជាវិធីក្នុងការចងភ្ជាប់ទំនាក់ទំនងរបស់អ្នកនិងកូនឲ្យជាប់បានល្អទី4អ្នកគួរតែអប់រំកូនឲ្យបានល្អតាំងពីគេកើតចេញមកទើបគេមានចរិតល្អនៅពេលដែលគេធំឡើងដូចនេះមិនថាគេធ្វើអ្វីទេសុទ្ធតែគិតដល់អ្នកទាំងអស់នៅពេលដែលអ្នកធ្វើបាន4ចំណុចនេះកូននឹងមិនងាយឃ្លាតពីអ្នកនោះទេដែលអាចរក្សាមនោសញ្ចេតនាអ្នកបានយ៉ាងល្អ